Gareth Bale បានប្រឈមមុខជាមួយនឹងបញ្ហាមុនអាចចូលលេងជាមួយនឹងក្រុមរបស់លោក Jose Mourinho កីឡាករ Gareth Bale អាចនឹងប្រឈមអវត្តមានរយៈពេល1ខែពីទីលានប្រកួតនៅពេលដែលការផ្ទេររបស់ក្លឹប Real Madrid ទៅកាន់ Tottenham Hotspur ត្រូវបានប្រកាសជាផ្លូវការនៅក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខនេះកីឡាករសញ្ជាតិវ៉ែលរូបនេះបានធ្វើដំណើរមកដល់ទីក្រុងឡុងរយៈពេល24ម៉ោងមុនពេលដែលការប្រងព្រៀងផ្ទេរនៅក្នុងលក្ខខណ្ឌខ្ចីជើងរយៈពេលពេញមួយឆ្នាំមកកាន់អតីតក្លឹបរបស់ខ្លួនបានសម្រេចនោះទោះបីជាយ៉ាងណាក្តីបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មានបាកាក៏បានឲ្យដឹងថាកីឡាករវ័យ31ឆ្នាំរូបនេះត្រូវបានអវត្តមានចំនួន4សប្តាហ៍សម្រាប់ក្រុមដែលដឹកនាំដោយលោក Jose Mourinho គឺដោយសារតែបញ្ហារបួសនៅអំឡុងពេលប្រកួតសម្រាប់ក្រុមជម្រើសជាតិវ៉ែលកាលពីពេលថ្មីៗនេះដែលឡែកកីឡាករ Reguilon របស់ក្រុមអាធិរាជសក៏មានការប្រងព្រៀងផ្ទេរទៅកាន់ក្រុមមន់ខ្នៃមាសផងដែរនៅក្នុងតម្លៃខ្លួន40លានអឺរ៉ូអតីតកីឡាករហង្គរហម Liverpool 2រូបបានណែនាំកីឡាករ Thiago ឲ្យផ្ទេរមកកាន់ក្រុម Liverpool កីឡាករ Thiago បានសម្រេចការផ្ទេរទៅកាន់ក្លឹប Liverpool បន្ទាប់ពីទើបតែបានឈ្នះពានរង្វាន់3នៅក្នុងរដូវកាលតែមួយជាមួយនឹងក្លឹប Bayern Munich ខ្សែបម្រើសញ្ជាតិអេស្ប៉ាញរូបនេះបានចូលរួមជាមួយនឹងក្រុមការពារតំណែងជើងឯក Premier League ក្នុងតម្លៃខ្លួនសរុបទាំងថ្លៃលក្ខខណ្ឌផ្សេងៗប្រមាណជា25លានផោនបន្ទាប់ពីចំណាយពេលរយៈពេល7រដូវកាលជាមួយនឹងក្លឹប Bayern នោះមុនពេលដែលកីឡាករវ័យ29ឆ្នាំរូបនេះបានសម្រេចផ្លាស់មកចូលរួមជាមួយនឹងក្រុមដែលដឹកនាំដោយលោកចូហ្គែនក្លុបគឺមានបុគ្គលសំខាន់ពីររូបគឺអតីតកីឡាករក្រុមហង្គរហមលីវើភូលនោះគឺកីឡាករខូទីញ៉ូនិងកីឡាករសាប៊ីអាឡាន់សូបានណែនាំរូបគេឲ្យផ្លាស់មកទឹកដីអែនហ្វៀលមុនពេលដែលត្រូវបានសួរថាតើរូបគេធ្លាប់និយាយអំពីអតីតកីឡាកររបស់លីវើភូលមុនពេលចូលរួមឬអត់Thiago ក៏បានឆ្លើយថាគឺជាការពិតណាស់គឺពិតជាមានវាលើសពីទស្សនវិស័យបាល់ទាត់ព្រោះចុងក្រោយ Liverpool នៅតែជាពួកគេពីមុនសម្រាប់ឆ្នាំមុននិងទស្សវត្សមុនមនុស្សមួយចំនួនដូចជាកីឡាករ Coutinho និងកីឡាករ Xabi Alonso បានជួយខ្ញុំច្រើនណាស់ដើម្បីឈានទៅដល់ការសម្រេចចិត្តចុងក្រោយគឺវាពិតជាល្អខ្លាំងណាស់កីឡាករ Aubameyang ឬក៏កីឡាករ Willian Arteta បានបញ្ជាក់យ៉ាងច្បាស់ថានរណានឹងត្រូវទទួលភារកិច្ចសុតបាល់ពេលណាទីសម្រាប់ក្រុមលោកគ្រូបង្វឹកលោក Mikel Arteta បានបញ្ជាក់យ៉ាងច្បាស់ថាខ្សែប្រយុទ្ធកីឡាករ Aubameyang គឺនឹងនៅតែជាអ្នកទទួលនៅនាទីសម្រាប់ការសុតបាល់ពីនៃបាល់11ម៉ែត្រសម្រាប់ក្រុម Arsenal នៅក្នុងរដូវកាលនេះបើទោះបីជាមានការមកដល់របស់កីឡាករ Willian ក៏ដោយជាស្ដេចអូបាមីយ៉ាងបានសម្រេចចិត្តចុះហត្ថលេខាទៅលើកិច្ចសន្យាថ្មីបន្ថែមទៀតនៅក្នុងសប្តាហ៍នេះដែលបានបដិញ្ញាអនាគតដ៏វែងឆ្ងាយនៅឯទឹកដីអេមីរ៉េតក្រោយពីទទួលក្រោយពីជួយឲ្យក្រុមកំភ្លើងធំទទួលបានជ័យជំនះដោយលទ្ធផល 3-0 ទៅលើក្រុម Fulham សម្រាប់ការប្រកួតបើកឆាកនៅពីរង្វាន់ក្របខ័ណ្ឌ Premier League នាពេលថ្មីៗកន្លងទៅនេះផងដែរហើយយ៉ាងណាមិញ William ដែលបានចូលរួមជាមួយនឹងក្រុម Arsenal នៅក្នុងការផ្ទេរដល់អកិតថ្លៃពីក្រុមតៅឃ្យូ Chelsea បានបង្ហាញអំពីទម្រង់លេងដ៏ល្អបំផុតមួយនៅឯទឹកដីរបស់ខ្លួនដល់រូបគេក៏អាចនឹងក្លាយទៅជាកីឡាករដ៏សំខាន់មួយរូបសម្រាប់រដូវកាលនេះផងដែរខណៈដែលក្រុម Arsenal កំពុងតែសម្លឹងឃើញការប្រជែងដណ្ដើមយកតំណែងកំពូលទាំង4នៅក្នុងក្របខ័ណ្ឌ Premier League មិនតែប៉ុណ្ណោះការមកដល់របស់តារាឆ្នើមប្រេស៊ីលរូបនេះក៏ត្រូវបានធ្វើឲ្យមានសំណួរជាច្រើនលើកឡើងថាតើនរណានឹងត្រូវទទួលភារកិច្ចនៅក្នុងការសុតបាល់ពេលនឹងទី11ម៉ែត្រសម្រាប់ក្រុមសម្រាប់រដូវកាលនេះបន្ទាប់ពីកីឡាករ William គឺជាកីឡាករដ៏មានសមត្ថភាពម្នាក់នៅក្នុងការធ្វើរឿងមួយនេះនៅឯទឹកដី Stamford Bridge នាពេលកន្លងមកប៉ុន្តែទោះបីជាយ៉ាងណាលោកគ្រូបង្វឹកលោក Arteta ក៏បានទៅទូជថាកីឡាករ Aubameyang នឹងត្រូវតែទទួលយកតួនាទីមួយនេះ
រសិនណាបើអាសណាមានការសុទ្ធបាល់ពីនៃ11ម៉ែត្រទល់ជាមួយនឹងក្រុមវេសហែមនៅចុងសប្តាហ៍នេះអ្នកគាំទ្ររៀលម៉ាឌ្រីតបានបង្ហាញការខឹងសម្បារយ៉ាងខ្លាំងក្រោយបណ្តោយឲ្យកីឡាកររេហ្គូលីនចាក់ចេញជាមួយនឹងកីឡាកររូមនីអ្នកគាំទ្ររៀលម៉ាឌ្រីតបានបង្ហាញអំពីការខឹងសម្បាររបស់ពួកគេសម្រាប់ចំពោះការសម្រេចចិត្តរបស់ក្លឹបនៅក្នុងការលក់ខ្សែការពារស្លាប់ឆ្វេងនោះគឺកីឡាករសូជីអូរូគីលីនទៅឲ្យក្រុមថតទាំងហែមហោស្ប៉ានារដូវក្តៅនេះជាស្ដែងការស្ទង់មតិមួយដែលបានធ្វើឡើងដោយកាសែតម៉ាកាក៏បានបង្ហាញថាអ្នកគាំទ្រប្រមាណជា 70% បានប្រឆាំងចំពោះការផ្លាស់ប្ដូររបស់កីឡាករខ្សែការពារស្លាប់ឆ្វេងរូបនេះខណៈដែល 65% ទៀតគឺចង់ឲ្យកីឡាករម៉ាសេឡូគឺជាអ្នកចាក់ចេញជំនួសវិញគួរបញ្ជាក់ផងដែរថាកីឡាកររូបនេះបានទៅដល់ទីក្រុងឡុងរួមជាមួយនឹងខ្សែប្រយុទ្ធ Gareth Bale ហើយតារាឆ្នើមទាំងពីររូបនេះគឺត្រូវបានគេរំពឹងថានឹងបង្ហាញខ្លួនជាផ្លូវការសម្រាប់ក្រុមស្ប៉ើនៅក្នុងសប្តាហ៍នេះផងដែរគួររំលឹកផងដែរថាកីឡាកររេហ្គូលីនគឺបានចំណាយពេលនៅក្នុងលក្ខខណ្ឌខ្ចីជើងគឺជាមួយនឹងក្រុមសេវឡាកាពីរដូវកាលមុនខណៈពេលដែលកីឡាករម៉ាសេឡូនិងកីឡាករហ្វូលែនមែនឌីគឺជាអ្នកដែលត្រូវកាន់កាប់តំណែងនៅក្នុងតំបន់ខ្សែការពារឆ្វេងរបស់ក្រុមលោកស៊ីឌីណាស៊ីដានមិនតែប៉ុណ្ណោះអ្នកគាំទ្រគឺហាក់មានការខឹងចិត្តយ៉ាងខ្លាំងចំពោះការសម្រេចចិត្តចាក់ចេញរបស់ខ្សែការពាររូបនេះដែលពួកគេជឿជាក់ថាកីឡាករវ័យក្មេងដែលពោពេញទៅដោយសមត្ថភាពរូបនេះនឹងអាចជួយជាកម្លាំងធ្វើឲ្យប្រព័ន្ធខ្សែការពាររបស់ក្រុមរៀលម៉ាឌ្រីតគឺកាន់តែរឹងមាំបន្ថែមទៀតប្រសិនណាបើផ្ដល់ឱកាសឲ្យរូបគេនោះលោកមីកែលអាតេតាបានបង្ហើបពីហេតុផលដ៏ធំមួយដែលធ្វើឲ្យកីឡាករអូបាមីយ៉ាងបានច្រានចោលឱកាសផ្លាស់ទៅលេងនៅឯក្លឹបបាសេឡូណាលោកមីកែលអាតេតាបានជឿជាក់ថាប្រធានក្រុមអាសេណលខ្សែប្រយុទ្ធអូបាមីយ៉ាងយល់ព្រមចុះកុងត្រាក់ថ្មីជាមួយនឹងក្លឹបបន្តទៀតដោយសារតែក្លឹបកំពុងធំគឺក្រុមមិនគួរឲ្យជឿមួយជាស្ដែងនៅក្នុងនទីបំផុតអូបាមីយ៉ាងក៏បានបញ្ចប់នៃការសង្ស័យជាច្រើនទៅលើអនាគតរបស់គេដោយយល់ព្រមចុះកិច្ចសន្យាថ្មីរយៈពេល3ឆ្នាំបន្ថែមទៀតដែលនឹងទទួលបានប្រាក់ឈ្នួលប្រមាណជា 350,000 ផោនៅក្នុងមួយសប្តាហ៍កាលពីដើមសប្តាហ៍នេះកន្លងទៅគណៈដែលរូបគេបានប្រកាសចង់ខ្លាចទៅជាវីរៈបុរសរបស់ក្លឹបកំភ្លើងធំអាសេណលផងដែរយ៉ាងណាមិញទាំងក្រុមបាសេឡូណាជាមួយនឹងក្រុមអ៊ីនទើរមីឡានសុទ្ធសឹងតែបានបង្ហាញអំពីចំណាប់អារម្មណ៍យ៉ាងខ្លាំងទៅលើកីឡាកររូបនេះកាលពីខែមករាហើយរបាយការណ៍នៅក្នុងប្រទេសអេស្ប៉ាញក៏បានអះអាងទៀតថាក្លឹបយក្សនៅឡាលីកាក៏បានបរាជ័យនៅក្នុងការនាំយកអូបាមីយ៉ាងមកកាន់ទឹកដីខាំនូសម្រាប់រដូវក្តៅនេះផងដែរនៅក្នុងបំណងជំនួសតំណែងរបស់លូអ៊ីសូរ៉េសប៉ុន្តែទោះបីជាយ៉ាងណាលោកមីកែលអាតេតាបានអះអាងថាមូលហេតុដែលតារាឆ្នើមអូបាមីយ៉ាងបានច្រានចោលការផ្លាស់ប្ដូរទៅកាន់ក្រុមបាសេឡូណាព្រោះតើអាសេណលក៏ជាក្រុមដ៏ធំមួយដូចជាមួយនឹងក្លឹបនៅឡាលីកានេះផងដែរមិនតែប៉ុណ្ណោះលោកអាតេតាបាននិយាយបន្ថែមទៀតថាខ្ញុំគិតថាមូលហេតុធំមួយដែលធ្វើឲ្យកីឡាករអូបាមីយ៉ាងស្នាក់នៅគឺដោយសារតែយើងមានក្រុមបោះតតដែលមិនគួរឲ្យជឿមួយយើងមានមនុស្សដ៏អស្ចារ្យធ្វើការនៅទីនេះច្រើនហើយគាត់ក៏ទទួលបានការស្រឡាញ់ពីសំណាក់អ្នកគាំទ្រជាច្រើនម៉ឺនអ្នកនៅក្នុងក្រុមអាសេណលលោកអូឡេកណាសូខ្ជាបានបង្ហាញពីឈ្មោះតារាឆ្នើម5រូបដែលគាត់គិតថាគ្រប់គ្រាន់ដើម្បីជួយ Manchester United អាចប្រជែងចូលពានរង្វាន់ Premier League បានលោកគ្រូបង្វឹកអូឡេកណាសូខ្ជាបានអះអាងថាក្រុមបេសកក្រហម Manchester United អាចប្រកួតប្រជែងជាមួយនឹងក្លឹបកំពូលកំពូលដូចជា Liverpool ជាមួយនឹង Manchester City សម្រាប់ពានរង្វាន់ Premier League គឺដោយសារតែមានកីឡាករឆ្នើមប្រមាណរូបនេះដែលរួមបញ្ចូលទាំងកីឡាករ Paul Pogba ជាមួយនឹងកីឡាករ Eric Bailly ផងដែរជាស្ដែង
ក្លឹបបេសាយក្រហមគឺនឹងត្រូវចាប់ផ្ដើមរដូវកាលដំបូងនៅព្រីមៀរលីកជាថ្មីរបស់ពួកគេនៅឯទឹកដីអូត្រាហ្វតដោយជំនួបទល់ជាមួយនឹងក្រុមគ្រីស្តាប៉ាឡាសកាលពីថ្ងៃសៅរ៍នេះខណៈដែលពួកគេក៏កំពុងតែសម្លឹងទៅរកឱកាសដើម្បីទទួលបានតំណែងឱកាសតែល្អប្រសើរជាងរដូវកាលមុនបន្ទាប់ពីទទួលបានចំណាត់ថ្នាក់លេខ3គួរបញ្ជាក់ផងដែរថាក្រុមបេសាយក្រហម Manchester United ទើបតែបានចុះហត្ថលេខាដ៏សំខាន់មួយតែប៉ុណ្ណោះនៅក្នុងរដូវកាលនេះជាមួយនឹងខ្សែបម្រើកីឡាករ Dennis Van der Beek ពីក្រុម Ajax ប៉ុន្តែលោកគ្រូបង្វឹកលោក Ole Gunnar Solskjaer ជឿជាក់ថាក្រុមរបស់គាត់គឺនឹងកាន់តែមានភាពខ្លាំងក្លាបន្ថែមទៀតជាមួយនឹងការវិលត្រឡប់មកវិញរបស់អ្នកចាំទី Dean Henderson រួមទាំងកីឡាករជាច្រើនជាពីរបួសដូចជាកីឡាករ Paul Pogba និងកីឡាករ Eric Bailly ហើយក៏មានដូចជាខ្សែបម្រើកីឡាករ Bruno Fernandes ដែលត្រូវតែបានទិញចូលកាលពីខែមករាកន្លងទៅផងដែរមិនតែប៉ុណ្ណោះលោកគ្រូបង្វឹកសញ្ជាតិ Norway រូបនេះបានបង្ហាញអំពីជំនឿចិត្តថាក្រុមកីឡាករដែលបានរៀបរាប់ខាងលើនេះអាចគ្រប់គ្រាន់ដើម្បីជួយឲ្យក្រុមរបស់គាត់គឺមានឱកាសទៅប្រកួតប្រជែងជាមួយនឹងក្រុមទាំងពីរដែលមានចំណាត់ថ្នាក់លើក្រុមរបស់គាត់នៅក្នុងលីកកាលពីរដូវកាលមុនផងដែរលើសពីនេះទៅទៀតលោក Ole Gunnar Solskjaer បានប្រាប់អ្នកយកសារព័ត៌មានថាជំហានបន្ទាប់របស់ខ្ញុំគឺត្រូវខិតខំទៅចិត្តក្រុមកម្ពុជាទាំងពីរនឹងត្រូវមើលថាតើកម្រិតប៉ុណ្ណាដែលយើងត្រូវទៅតាមឲ្យគៀយើងគឺមានកីឡាករ Dean Henderson កីឡាករ Van der Beek ហើយពេលនេះគឺយើងមាន Paul Pogba ដែលបានជាសះស្បើយពីរបួសចំណែកឯកីឡាករ Bruno Fernandes ដែលអាចសម្របខ្លួនបានយ៉ាងឆាប់រហ័សខណៈដែលកីឡាករ Eric Bailly ក៏បានត្រឡប់ពីការជាពីរបួសពេញផងដែរមើលទៅគឺវាពិតជាល្អណាស់សម្រាប់ក្រុមរបស់យើងនាពេលនេះពេញមួយរដូវកាល